សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តជាមួយនឹងអត្ថបទព័ត៌មានមួយមានចំណងជើងថា Baifern ធ្លាក់ពីលើខ្នងសេះខណៈពេលកំពុងហាត់សម Fan បារម្ភមិនស្ទើរបានធ្វើឲ្យបណ្ដា Fan ជាច្រើនមានភាពខ្ជិបអើលព្រមទាំងមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះតារាស្រីដ៏មានប្រជាប្រិយភាពនាង Baifern ភីមឆានុកដែលបានរងនៅគ្រោះថ្នាក់នៅខណៈពេលកំពុងតែហាត់សមជិះសេះនៅក្នុងនោះដែរដោយយោងតាមការបង្ហោះឃ្លីបនៅលើ Instagram បានឲ្យដឹងថានៅសុកសុកសត្វសេះដែលនាង Baifern កំពុងតែជិះស្រាប់តែឈប់ភ្លាមភ្លាមដែលបណ្ដាលឲ្យនាងហោះចេញពីសេះភ្លាមភ្លាមនៅខណៈនោះប៉ុន្តែនៅក្នុងហេតុការណ៍នេះនាងនៅតែអាចញញឹមចេញបានព្រោះមានវីរៈនារីដ៏គួរឲ្យស្រឡាញ់ពីតារាស្រីយ៉ាយ៉ាយូរ៉ាសាយ៉ាដែលកំពុងស្ថិតក្នុងហេតុការណ៍នោះដែរបានប្រញាប់មកជួយដល់ Baifern ថែមទៀតផងយ៉ាងណាមិញแฟนជាច្រើនក៏បានជូនពរនិងសង្ឃឹមថាតារាស្រី Baifern នឹងមិនរងទទួលរបួសអ្វីធ្ងន់ធ្ងរឡើយដោយនៅតែមានសុខភាពល្អក៏ដូចជាមានរាងកាយមាំមួនដូចដើមវិញផងដែរបាទយើងឃើញថានៅក្នុងការហាត់សមជិះសេះនេះបាទធ្វើឲ្យអ្នកនាង Baifern បានធ្លាក់ពីលើខ្នងសេះប៉ុន្តែយ៉ាងណាក៏ដោយអ្នកនាងនៅតែអាចញញឹមបានដោយសារតែมันមានបញ្ហារបួសធ្ងន់ធ្ងរនិងមានការជួយសង្គ្រោះពីអ្នកនាងយូរ៉ាសាយ៉ាផងដែរបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា